តែចំណែកខ្ញុំវិញធ្វើដំណើរមកតាមផ្លូវគឺត្រជាក់ល្អណាស់ ឡានថ្មីវាអញ្ចឹងហើយ អត់ទេមេឃអាលឹមខ្ញុំភ្លេចយកអាវភ្លៀងមក ស្អីគេជិះឡានពាក់អាវភ្លៀង ជិះម៉ូតូដូចគ្នាហ្នឹង ចែតុងទីនតុងទីនអា3ក្បាលក្រោយនោះឈ្មោះប្អូនខ្ញុំទៅចែខ្ញុំដាក់ឈ្មោះឲ្យវាចែចែចែខ្ញុំនេះប្អូនដែលពួកជិះកុហកចែពីកាលចែតែមកទឹកទៀតចឹងហ្នឹងបាទ ពេលតុងទីនគេបោកវានិយាយសលេងអញដែរតា ហៅឡូម៉ាអញខ្ចី20000សិនមកស្អែកបាញ់ឲ្យវិញអញគេហៅអីមកផឹកកាហ្វេនៅកន្លែងនេះស្មាននៅកន្លែងធម្មតាតែកន្លែងថាកន្លែងប្រេនឥឡូវគេឲ្យចេញលុយស្មើគ្នាហើយបាញ់ឲ្យសិនមកចាំមិនសងវិញ ងាប់ហើយសិតតែពួក fake មិនគោរពពេលវេលាណាត់សោះនេះខ្ញុំមកដល់សួនកាហ្វេហើយពួកលោកនៅឯណា បង ខ្ញុំកំពុងនិយាយទូរស័ព្ទបើសិនជាពួកលោកមិនគោរពពេលវេលាស្មើមិនគោរពខ្ញុំពួកយើងរកស៊ីជាមួយគ្នាយ៉ាងម៉េចទៅពេលវេលារបស់ខ្ញុំមានតម្លៃណាស់ បងត្រូវការកំងអីអត់បង ចាំខ្ញុំកំងខ្ញុំនឹងហៅ សលេងនឹងពួកឯងអញអាម៉េចនឹង សុំទោសដែលធ្វើឲ្យលោកចាំ មិនបាយសុំទោសទេវាជាទម្លាប់របស់លោកទៅហើយ បង ហើយចុះដៃគូសហការយើងមួយទៀតគេមកហើយឬនៅ នេះខ្ញុំគិតថាគេមកជាមួយលោកមិនបានជាលោកមកសួរខ្ញុំទៅវិញ មិនមួយហងពីរបង ទៅវិញសិនទៅខ្ញុំត្រូវការខ្ញុំនឹងហៅ ថត់កនមែន ធ្វើដំណើរមកមិញហៅមកមែនតើថ្ងៃនេះ យ៉ាងម៉េចឡានរបស់លោកខូចម៉ាស៊ីនត្រជាក់ហ៎ មែនទេខ្ញុំជិះម៉ូតូដុំមកតា តែចំណែកខ្ញុំវិញធ្វើដំណើរមកតាមផ្លូវគឺត្រជាក់ល្អណាស់ ឡានថ្មីវាអញ្ចឹងហើយ អត់ទេមេឃអាលឹមខ្ញុំភ្លេចយកអាវភ្លៀងមក ស្អីគេជិះឡានពាក់អាវភ្លៀង ជិះម៉ូតូដូចគ្នាហ្នឹង បងជើញអង្គុយតុកណាដែរបង មិត្តភក្តិរបស់ខ្ញុំនៅខាងក្នុងមែនទេ អូយនេះបង អរគុណច្រើន គ្នាវា សួស្តីលោក សួស្តីលោក សួស្តីសូមទោសសម្រាប់ការរងចាំ ខ្ញុំឆ្ងល់ពួកលោកទាំងពីរណាមិនក៏ចេះតែយឺតក្នុងការណាត់អញ្ចឹង ដោយសារតែមានបញ្ហាយានជំនិះតិចតួច ខ្ញុំប្រាប់លោកប្រហែលដងហើយថាកុំឲ្យប្រើឡានចាស់ប្រើឡានចាស់គឺវាអញ្ចឹង នេះមិនមែនឡាននោះទេ ជាអ្វី ម៉ូតូរបស់ខ្ញុំបែកកង់ពេលល្ងាចមិនបានយកទៅប៉ះ ចំណែកខ្ញុំក៏មិនចង់លេងចឹងដែរក៏ប៉ុន្តែមានបញ្ហាកូនចៅបន្តិចបន្តួច នេះបុគ្គលិករបស់លោកធ្វើការមិនបានល្អមែនទេ បុគ្គលិកសម័យឥឡូវពិសេសក្មេងសៀវទៀងមិនថាក្មេងស្រីក្មេងប្រុសពិបាកក្នុងការគ្រប់គ្រងបន្តិចហើយ មែនទេគឺកូនរបស់ខ្ញុំវាវាយគ្នាជាមួយនឹងបងប្អូនជីដូនមួយរបស់វាហ្នឹង បានន័យថាជាកូននិងក្មួយរបស់លោកមែនទេ ทำគ្នាដូចឆ្កែដូចឆ្មា បើអញ្ចឹងមែនលោកមិនគួរប្រើពាក្យថាកូនចៅទេព្រោះកូនចៅនេះគឺសំដៅទៅដល់លោកដែលមានបុគ្គលិក ខ្ញុំខំតែស្ដាប់ខ្ញុំស្មានតែបុគ្គលិករបស់គាត់ អឺអញ្ចឹងទេចុះមិនសាច់ការអីបង ពេលដែលត្រូវការខ្ញុំនឹងកំង នេះហើយដែលលទ្ធផលកិច្ចម៉ោងសិលធម៌ បងអូនត្រូវចាំណាទោះបីជាមានចំណេះដឹងប៉ុណ្ណាក៏ដោយសិលធម៌គឺសំខាន់ណាស់បងអូនត្រូវប្រកាន់ជាប់ យប់មិញយកសក់ស្អីមកភ្ញៀវមកឯហ្នឹងសិនហេវ៉ែ ចែចែបងអូនភូតចែឯងទៅយកអូនសុំតែមកទឹកទីចែណាចែតុងទីនតុងទីនអា3ក្បាលក្រោយនោះឈ្មោះបងអូនខ្ញុំទៅចែខ្ញុំដាក់ឈ្មោះឲ្យវាចែចែចែខ្ញុំនេះបងអូនដែលពួកជិះកុហកចែឯងពីកាលចែតែមកទឹកទីចឹងហ្នឹងបាទ ពេលតុងទីនគេបោកវានិយាយសលេងអញដែរតា ហៅឡូម៉ាអញខ្ចី20000សិនមកស្អែកបាញ់ឲ្យវិញអញគេហៅអីមកផឹកកាហ្វេនៅកន្លែងនេះស្មាននៅកន្លែងធម្មតាតែកន្លែងថាកន្លែងប្រេនឥឡូវគេឲ្យចេញលុយស្មើគ្នាហើយបាញ់ឲ្យសិនមកចាំមិនសងវិញ ងាប់ហើយសិតតែពួក fake បងសម្រាប់ស្រួលបងអញកំងអញញ៉ាំ ខ្ញុំត្រូវការនិយាយទូរស័ព្ទអាឡូខ្ញុំនៅសួនកាហ្វេសែនសុក អញមិនបានសបកទូរស័ព្ទកាមេរ៉ាប្រឆិតទូរស័ព្ទកាមេរ៉ាប្រឈរចឹង លឺខ្ញុំនិយាយអត់លឺអត់មិនអត់និយាយចឹង